កិច្ចនៃតនកម្មសាមណេរធ្វើខុសមានទោសម្ដងនេះស្នងកៈត្រង់ប្រទានព្រះពុទ្ធានុញ្ញាតឲ្យដាក់តនកម្មការដាក់តនកម្មនេះបានដល់ការខត់ខាំងហាមមិនឲ្យចូលហាមមិនឲ្យចេញដូចជាសាមណេរធ្លាប់នៅឬធ្លាប់ទៅទីណាហាមមិនឲ្យចូលទៅទីនោះតែលោកហាមមិនឲ្យខត់ខាំងរហូតអហារាទាំងមូលនោះទេការហាមនេះហៅថាអវរណកម្មបឋមសង្គីហកថាទាំងឡាយការសង្គីយនីលោកបង្កប់ឲ្យដាក់តនកម្មដោយកិច្ចគឺឲ្យដងទឹករកអស់ជញ្ជួននៃសាច់ជាដើមសូមអនុមោទនា